ចាអ្នកគ្រូតើសង្កេតឃើញកន្ត្រៃនេះយ៉ាងដូចម្ដេចដែរចាកន្ត្រៃនេះមានច្រេះឃើញកន្ត្រៃមានច្រេះតើអ្នកគ្រូគិតយ៉ាងម៉េចបានដឹងថាកន្ត្រៃមានច្រេះតើបណ្ដាលមកពីអ្វីចាតាមខ្ញុំដឹងកន្ត្រៃមានច្រេះដោយសារយើងទុកកន្ត្រៃហ្នឹងចោលត្រូវខ្យល់ចាត្រូវនឹងសំណើមទឹកចាអញ្ចឹងយើងថាការឡើងច្រេះនេះគឺបណ្ដាលមកពីការត្រូវខ្យល់ហើយនឹងសំណើមទឹកចាអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកពិសោធន៍មួយដែលតាក់ទងទៅនឹងការឡើងច្រេះដែរចាចាប៉ុន្តែខ្ញុំចង់សួរអ្នកគ្រូបន្តិចថាតើកត្តាអ្វីខ្លះដែលជះឥទ្ធិពលដល់ការឡើងច្រេះនៃដែកចាកត្តាដែលជះឥទ្ធិពលនៃការឡើងច្រេះរបស់ដែកនោះគឺមានដូចជាកត្តាខ្យល់ចាសំណើមនិងកម្ដៅអញ្ចឹងគិតថាកត្តាខ្យល់សំណើមហើយនិងកម្ដៅចាអញ្ចឹងដើម្បីឲ្យដឹងបានច្បាស់លាស់នៃការគិតរបស់អ្នកគ្រូនឹងត្រឹមត្រូវដែរឬទេខ្ញុំនឹងបង្ហាញពិសោធន៍មួយដល់អ្នកគ្រូចាចាអញ្ចឹងយើងមានបំពង់សាក់3គឺយើងដាក់នៅក្នុងលក្ខណៈ3ផ្សេងគ្នាចាទី1គឺយើងត្រូវការយកដែកគោលដាក់នៅក្នុងបំពង់សាក់នេះដល់មានប្រើអ្វីទេគឺនៅក្នុងខ្យល់ស្ងួតចាទី2គឺយើងត្រូវដាក់ដែកគោលនៅក្នុងបំពង់សាក់នេះជាមួយនឹងទឹកក្តៅហើយរួចហើយយើងត្រូវចាក់ប្រេងឆាបន្តិចចាដើម្បីទប់អុកស៊ីសែនកុំឲ្យចូលដល់ទឹកចាហើយទី3គឺយើងត្រូវប្រើទឹកធម្មតាតែម្ដងចាចាអញ្ចឹងយើងប្រើសារ៉ាងនេះគឺដើម្បីវាល់ទឹកចាចាឲ្យវាបានស្មើស្មើគ្នាចាចាដែលយើងងាយស្រួលក្នុងការសង្កេតហើយវាល់ប្រហែលដែរលោកគ្រូទឹកយើងប្រើប្រហែលជា 3.5 មីលីលីត្រអីបានហើយចាចាអញ្ចឹងអ្នកគ្រូចាប់ផ្ដើមធ្វើពីស្កតយកមកធ្វើអីដែរអ្នកគ្រូចាគឺស្កតនេះពេលណាដែលយើងដាក់ទឹកហើយយើងដាក់ដែកគោលហើយយើងប្រើស្កតនេះដើម្បីបិទបំពង់សាក់ទាំងអស់កុំឲ្យមានខ្យល់ចេញចូលមកទៀតចាចាអញ្ចឹងអ្នកគ្រូចាប់ផ្ដើមធ្វើពីស្កតអញ្ចឹងមុនដំបូងយើងត្រូវដាំទឹកសិនណាអ្នកគ្រូចាអញ្ចឹងអ្នកគ្រូដាំទឹកបន្តិចចាដាំមួយសិនទៅអញ្ចឹងយើងចាក់ទឹកពាក់កណ្ដាលឬក៏ចាក់ទាំងអស់លោកគ្រូចាក់ពាក់កណ្ដាលបានហើយតើគេយើងដាំរហូតដល់ពុះឬក៏យើងយកត្រឹមដាំក្ដៅទេយើងដាំឲ្យពុះតែម្ដងណាគ្រូហើយដើម្បីកុំឲ្យខាតពេលយូរយើងចាប់ដើមវល់ទឹកនេះដាក់នៅក្នុងបំពង់សាកចាអញ្ចឹងមុនដំបូងយើងអត់ដាក់អីទេយើងដាក់តែដៃគោលនៅក្នុងបំពង់សាកតែរួចយើងប្រើស្កតបាត់វាដាក់ចាចាយើងប្រើសារ៉ាងនេះពណ៌ទឹកដើម្បីដាក់នៅក្នុងនេះចឹងកុំឲ្យខាតពេលវេលាតាអញ្ចឹងយើងចាប់ដាក់ដាក់នៅក្នុងចាចាតាមកយើងដាក់ពូយើងយកដាក់គោលចា
យើងសង្កេតមើលទឹកយើងពុះហើយអញ្ចឹងអ្នកគ្រប់បាត់ទៅអញ្ចឹងយើងវាត់ទឹកចាហើយយើងវាត់ទឹកនេះទឹកក្តៅយើងដាក់ឲ្យទឹកជាងទឹកត្រជាក់ដើម្បីយើងដាក់ប្រេងឆាអញ្ចឹងយើងវាត់ទឹកជាងអញ្ចឹងយើងដាក់ត្រឹមតែ2ជាងបន្តិចបានទេណាគ្រូអ្នកគ្រូឆោយអស់សិនចាហើយយើងចាំមើលលេខចាយ៉ាងនេះយើងដាក់តែ2ទេណាចាតែមកយើងដាក់ប្រេងឆាហ្មងទៅលោកគ្រូយើងដាក់បន្ថែមធ្វើម៉េចឲ្យបានស្មើកពុះគ្នានឹងទឹកត្រជាក់ដែលយើងដាក់អញ្ចឹងអានេះយើងវាត់ដែរចាំបាច់នេះយើងស្មានតែម្ដងទៅណាលោកគ្រូចាអញ្ចឹងអ្នកគ្រូជួយកាន់ហើយខ្ញុំដើម្បីខ្ញុំវាត់វាស្មើគ្នាបាទទៅខាងទឹកទៀតនេះក្រុមស្មាហ្នឹងចាស្មាហ្នឹងតោះមកចឹងយើងបងលេខគោដដែលណាគ្រូចាយើងដាក់លេខគោទៅក្នុងនោះហើយយើងបាត់ចាបន្ទាប់ពីយើងពិសោធន៍រួចហើយយើងត្រូវរង់ចាំរយៈពេល2ថ្ងៃដើម្បីសង្កេតមើលលទ្ធផលពិសោធន៍នេះបន្ទាប់ពីទុករយៈពេល2ថ្ងៃក្រោយមកចាអ្នកគ្រូសង្កេតមើលក្នុងបំពង់សាកនីមួយនីមួយតើមានអ្វីកើតឡើងខ្លះចាអូអញ្ចឹងបំពង់សាកដែលយើងដាក់ទឹកនេះចាអញ្ចឹងដូចជាមានច្រេះណាលោកគ្រូទឹកធម្មតាមានច្រៃពណ៌ក្រហមត្នោតចាអញ្ចឹងបំពង់សាក់បន្ទាប់មកដែលយើងដាក់ទឹកក្តៅហើយនឹងប្រេងនេះក៏មានច្រៃដែរតែគ្រាន់តែច្រៃរបស់វាមានលក្ខណៈខុសគ្នាត្រង់ហើយយើងដាក់ទឹកធម្មតានេះច្រៃច្រើនជាងតែយើងដាក់ទឹកក្តៅលាយជាមួយខ្លាញ់ច្រៃដែរច្រៃយើងតិចជាងចាមានច្រៃតិចជាងចាំបំពង់សាក់មួយទៀតនោះតើអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចាំបំពង់សាក់ដែលយើងអត់ដាក់ទឹកនោះចាំបំពង់សាក់ដែលមានតែខ្យល់នោះដូចអត់តាន់ឃើញមានច្រេះកាត់ឡើងទេចាគឺយើងសង្កេតឃើញអត់មានច្រេះទេចាអញ្ចឹងខ្ញុំចង់ដឹងបន្ទាប់ពីអ្នកគ្រូសង្កេតមើលហើយណាតាមបំពង់សាក់នីមួយនីមួយខ្ញុំចង់ដឹងថាអញ្ចឹងហេតុអ្វីបានជាក្នុងបំពង់សាក់ដែលគោនៅក្នុងបំពង់សាក់នីមួយនីមួយហ្នឹងគឺមានការឡើងច្រេះហ្នឹងខុសផ្លែកគ្នាចាតាមខ្ញុំសង្កេតមើលលទ្ធផលពិសោធន៍ខ្ញុំអាចនិយាយបានថាក្នុងបំពង់សាក់ដែលមានដែកគោលឡើងច្រាស់ច្រើននេះនៅក្នុងនោះវាមានទឹកហើយនិងខ្យល់ចាក្នុងខ្យល់ក៏មានអុកស៊ីសែនអញ្ចឹងធ្វើឲ្យដែកគោលជើងនោះឡើងច្រាស់បានល្អចាមានឡើងបានច្រើនច្រាស់ហ្នឹងចាចុះបន្ទាប់មកទៀតបំពង់សាក់បន្ទាប់នេះអត់ថាច្រាស់កើតឡើងដែរតែតិចជាងបំពង់សាក់ដែលយើងដាក់ទឹកធម្មតាដោយសារក្នុងនេះយើងប្រើខ្លាញ់ខ្លាញ់ហើយនឹងទឹក
ក្តៅហើយខ្លាញ់នេះវាមិនអាចឲ្យអុកស៊ីសែនចូលទៅដល់ក្នុងទឹកនេះបានច្រើនចាអញ្ចឹងធ្វើឲ្យច្រែះហ្នឹងវាកើតដែរកើតតែតិចតួចចាចាហើយដល់កែវដែលយើងដាក់តែមានតែខ្យល់នេះមានតែអុកស៊ីសែននេះចាហើយវាអត់មានទឹកទេអញ្ចឹងវាឡើងច្រែះដែរតែវាឡើងយឺតមិនមានច្រែះចាចាអរអ្នកគ្រូមានការបកស្រាយនឹងបានច្បាស់លាស់ណាស់ដូច្នេះអ្នកគ្រូអាចធ្វើសន្និដ្ឋានមួយឲ្យបានត្រឹមត្រូវថាតើកតាដែលជះអតិពលដល់ការឡើងជ្រៃនៃដែកហ្នឹងចាវាតកតងទៅនឹងអ្វីខ្លះសូមអ្នកគ្រូសរុបអញ្ចឹងអាចសរុបមកតាមរយៈពិសោធន៍របស់យើងនេះកតាដែលអាចឲ្យឡើងជ្រៃនៃដែកហ្នឹងចាមានកតាទឹកចានិងអុកស៊ីសែននៃខ្យល់ចឹងអញ្ចឹងគឺវាអាស្រ័យទៅនឹងទឹកចាបានន័យថាមានសំណើមហើយនឹងតកតងទៅនឹងខ្យល់ផងដែរចាចាអញ្ចឹងអ្នកគ្រូអាចសន្និដ្ឋានបានហើយហើយខ្ញុំចង់បញ្ជាក់ទៀតថាសម្ភារៈដែលតកតងទៅនឹងធ្វើពីលោហៈហ្នឹងវាភាគច្រើនច្រើនឡើងច្រើនអញ្ចឹងអ្នកគ្រូត្រូវធ្វើដូចម្ដេចខ្លះដើម្បីការពារលោហៈទាំងអស់នោះកុំឲ្យមានច្រើនចាអញ្ចឹងចាយើងអាចថាសម្ភារៈដែលយើងប្រើពីលោហៈចាដូចដែកអញ្ចឹងចាដូចដែកយើងអញ្ចឹងណាគ្រូចាអញ្ចឹងគេអាចប្រើការពារកុំឲ្យមានច្រែះនោះយើងអាចលាបថ្នាំថ្នាំប៉ថ្នាំប៉ចាឬក៏យើងលាបខ្លាញ់វិញចាលាបខ្លាញ់ចាចាអស់ហើយប៉ុណ្ណឹងណាគ្រូអាចមានតតទៀតតែចាមានច្រើនតទៀតអញ្ចឹងគឺសម្ភារៈដែលយើងធ្វើពីលោហៈជាពិសេសធ្វើពីដែកហ្នឹងគឺយើងដឹងហើយថាវានឹងតើទួលនៃការជ្រេះច្រើននៅពេលណាដែលវាជួបនឹងសំណើមហើយនឹងខ្យល់អញ្ចឹងដើម្បីជៀសវាងកុំឲ្យជ្រេះគឺយើងត្រូវរក្សាទុកវាឲ្យបានល្អគឺទីកន្លែងដែលមានដែលស្ងួតចាហើយជាពិសេសគឺត្រូវលាបប្រេងឬខ្លាញ់ចាហើយនឹងគេលាបថ្នាំឲ្យជាដើម